នេះគឺជាទីធ្លាទស្សនភាពជាក់ស្ដែងនៅខាងលើវត្តតែម្ដងបងប្អូននេះគឺជាប្រភេទនៅខាងលើហៅថាភ្នំព្រះបងប្អូនណានៅនេះហៅថាភ្នំព្រះនេះគឺចណ្ដាលសម្រាប់គេធ្វើកន្លែងខ្សែរ៉តនៅពេលដែលគេសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមកដល់វត្តភ្នំព្រះហើយក៏ឆ្លៀតពេលហត់ពេកក៏ចូលលេងនៅនេះហើយថ្ងៃនេះខ្ញុំនឹងឡើងទៅដល់កំពូលភ្នំដើម្បីបង្ហាញទស្សនភាពជាក់ស្ដែងជូនពុកម៉ែបងប្អូនលេងផ្សាជីកាត់នឹងច្រើនដងបងប្អូនជិះឡើងសឹកផ្លូវមិនដែលបានចូលទេប៉ុន្តែថ្ងៃនេះយើងឆ្លៀតចូលបន្តិចមានអារម្មណ៍ថាវាក្តៅដែរអញ្ចឹងការដំណើររបស់យើងនៅទៅមុខទៀតហើយនេះជាទីធ្លាជាក់ស្ដែងវត្តហើយឃើញតែស្ងាត់ណាបងប្អូនស្ងាត់បបួលអូនឡើងដែរអូនអត់ថាអត់ឡើងនេះលោកតាលោកយាយណាកូនចៅមកទីនេះសុំសំណុកសុខសប្បាយពុកម៉ែបងប្អូននេះគឺជាច្រកឡើងភ្នំចដាយើងឡើងត្រលើបងប្អូនណាឥឡូវនេះខ្ញុំមកតែម្នាក់ឯងទេឡើងនេះឥឡូវនេះខ្ញុំឡើងទៅតែម្ដងហើយនេះខ្លាំងពីលោកយាយលោកតាកូនចៅសូមអនុញ្ញាតឡើងទៅខាងលើដើម្បីធ្វើការផ្ដិតយកទស្សនភាពជូនពុកម៉ែបងប្អូនមើលហើយឃើញថាស្ងាត់មែនទេពុកម៉ែបងប្អូនមកខ្ញុំសួរអូនមួយដែលនៅនឹងដែរគឺគាត់ថាតនតែខែបុណ្យទានបានមានមនុស្សមកច្រើនប៉ុន្តែខែនេះគឺអត់ទេគឺស្ងាត់តែម្ដងអញ្ចឹងខ្ញុំបន្តដំណើរឡើងទៅតែម្ដងទៅហើយចដានេះដឹងជាប្រហែលកម្មទេបងប្អូនយើងអត់បានរាប់ទេឃើញតែស្ងាត់មែនបងប្អូនណាសម្បីតែចដានេះក៏សម្បូរទៅដោយស្លឹកឈើមិនមានការជូតសម្អាតអីទេអូខ្ពស់ខ្មៅបងប្អូនណាមើលខ្ញុំឡើងទៅដល់ខាងលើខ្ញុំនឹងផ្ដិតរូបភាពជូនបងប្អូនតែម្ដងពុកម៉ែបងប្អូនបាទនេះគឺជាវត្តភ្នំមួយនៅខាងខេត្តកំពង់ឆ្នាំងនៅខាងភូមិព្រែកសាឡាតែនេះដូចជាឃុំតខូតស្រុកលៀបអ៊ីខេត្តកំពង់ឆ្នាំងហ្នឹងហៅថាភ្នំព្រះបងប្អូនណានៅនេះហៅថាភ្នំព្រះឥឡូវខ្ញុំបានឡើងមកដើម្បីផ្ដិតយកទស្សនភាពជូនពុកម៉ែបងប្អូនមើលតែម្ដងនេះយើងក៏លេខមើលខាងក្រៅមកខ្ពស់ខុនបាបងប្អូនណាហើយយើងឡើងទៅបាន20%ទេអូហត់ហើយនេះគឺជាទស្សនភាពព្រៃឈើដែលដោះនៅជុំវិញបងប្អូនណានៅនេះហៅថាភ្នំព្រះឥឡូវខ្ញុំបានឡើងមកដើម្បីផ្ដិតយកទស្សនភាពជូនពុកម៉ែបងប្អូនមើលតែម្ដងនេះយើងក៏លេខមើលខាងក្រៅមកខ្ពស់ខុនបាបងប្អូនណាហើយយើងឡើងទៅបាន20%ទេអូហត់ហើយនេះគឺជាទស្សនភាពព្រៃឈើដែលដោះនៅជុំវិញនៅភ្នំបងប្អូនអូចុកជើងបងប្អូននេះមានដំណាក់ដែលគេសាងកន្លែងនេះតោះបន្តដំណើរទៅខាងលើទៀតហើយខាងលើនោះគឺជាព្រះវិហារបងប្អូនណាព្រះវិហារនៅទីនេះតែម្ដងខ្ញុំបដិយកវីដេអូនេះគឺខ្ញុំថតរហូតតែម្ដងដើម្បីឲ្យដឹងថារយៈពេលនៃការធ្វើដំណើរឡើងប្រហែលនាទីឥឡូវនេះរាប់ចាប់ពីខាងក្រោមដល់ខាងលើនេះចូលបែរជា3នាទីជាង 7-4 នាទី
là dương tôm nào mùi mùi còn bằng không bà bị chặt lục bô tha thưa bây giờ đó còn bằng không mùi mùi con tẹt đo cô đào thì ta lại ní cô đào thường lưỡi bởi những cứ chất đo lại ô sạch trà nó một con lớn đi lại giờ một đó ô sạch một con ô sạch này chờ nèนี่คือจิตรพิษแต่ยังไม่ไปกระดองเต้าบางnàyให้ลือสมัยสัตว์จะน่าเนี่ยลือบางมาที่ผมพอดกระลำมานมาดอกเหลือบางนะนี่คือจิตที่ทะเลตะเพชรจะแสดงในข้างเรือวัดแต่มาร้องบางนี่คือจิตประเพณีในข้างเรือพวกใบบางบ้านนี่คือจิตตะเพียบข้างเรือแต่มาดองในกำปูพนมมาพนมเปรนั้นแล้วชมหนังดาประดับรูปเพชรจุ่มเป็นแต่มาดองจูนปงไม้ปงเมื่อกำสานมาเคยทับปะยากะในที่นี้คือสงัดมาแต่มองปอนสงัดแต่มาดองมานี่คือจีตีเรื่องเลยนี่คือไปกดตาเมียนเนี่ยสะในเตะมันตาตีเรื่องเลยนี่เคยตาเมียนการเรียบจอมมันสะอาดมองปอนโดยที่มันเมียนสมรามไม่คือสะอาดแต่มาดองนี่เห็นตลับแต่กันเราเป็นจะสักกันให้เยอะมีเพลย์ถ่ายด่าแต่เดียดจังสงัดทำบอลนะสงัดนะนี่จิตติเลียประเพณีแต่มันรองสะอาดตัวซาเนี่ยสร้างซอนแต่มันรองมากับปูขนมกับปูนะมันแต่อาจจะช่วยการสร้างซองบานอย่างละออบนไหนบอลบ้านจิตติเลียปะระเวนในจุ่มวันนี้บอลสงัดพวกไม้บอลปอนเรานี่ยำกระทายยำเตอร์ไว้เนี่ยยำตลับจอกเราเป็นคือน่าสงัดบอลปอนโอ้สงัดมันเต้นไหนเราเมียนแต่ยำมันไอเต้ลูกใหญ่ตานะก่อนใจสมสบายก่อนใจบานมาดอปลูกเลยนี่อันนี้คือจรดยันมาอะไรนี่ตลับด้วยเนี่ยแต่เจ้านี่ยำต้องขอบางhaiยำปีตะตะเพียบจะแสดงในปะระเวในจุ่มวิญวัดของแปลงแต่มาดองอันนี้บองปนะโอ้ยสำราญในจรานะปูดสาตากำปูพนมนี่คือปูจังกันจังได้โจล้างคือมีลักษณะท่าเจ้าคลังจังหายก็การสมาร์ทบัพบริษัทนั้นก็มันบานสมาร์ทได้จราได้อย่างนั้นนะนี่คือทางยืนสบู่สักเชิดจราไอ้พวกไม้ปองต่างอ้อบ้านนี่คือในจุ่มวิญญาณสัตว์สัตว์แต่มาลงแบบยำลางมอนี่ปลารถจรานะปลารถจราปองอันนี้คือจันดาสำหรับการกระเทือนหลังสายรถเนื้อไปได้เกสร้างซองพนมนั่นคือการจุนจุนในวันลางเฟื่องสร้างซองประเพณีนั่นฉลองสร้างซองพนมคือเก็บปลาจันดาที่ทำใบตีนตุ่มในวันต่างอ้อสอบไปได้เฟื่องสร้างซองนั่นคือลางเนื้อตามต่างๆมาดองไอ้นกตะเพียบปันตายยืมเมื่อเคยในในจุ่มวิสัตว์พนมทะเลต่างอ้อบองอะไรนี่ยังประตอดำนาจทางกราวเตียน
អូចោតមែនទេបងប្អូនខ្ញុំនឹងផ្ដិតទស្សនភាពកាមេរ៉ានេះគឺខ្ញុំអត់បិទទេខ្ញុំចុះរហូតដល់ក្រោមហ្នឹងចំពោះប្រវត្តិភ្នំព្រះនេះខ្ញុំក៏មិនដែលដឹងដែរខ្ញុំក៏ប៉ាត់ខ្ញុំអ្នកកំពុងឆ្នាំងដែរប៉ុន្តែខ្ញុំមិនដែលដឹងប្រវត្តិទេនៅចិត្តផ្ទះដែរទេជិះប្រហែលតិចប្រហែលជា10 20នាទីទេម្ដងនេះនោះទស្សនភាពបងប្អូនណាទស្សនភាពយើងមើលពីលើទៅឃើញភ្នំនោះខាងទឹកដីដូចជាស្រុកជលគិរីបងប្អូននៅក្នុងនោះនេះសបោសัตว์នេះបងប្អូនសបោបើមានឱកាសខ្ញុំនឹងជួបសម្ភាសជាមួយលោកយាយលោកតាឬអ្នកដែលគាត់ដឹងច្បាស់ពីប្រវត្តិភ្នំអញ្ចឹងណាតែដោយសារតែពេលនេះយើងមកព្រៀងតែជិះកាត់ក៏ជាងចូលថតវីដេអូផ្ដិតយករូបភាពជូនពុកម៉ែបងប្អូនតែម្ដងមិញនេះយើងពេលគេថាឡើងភ្នំហត់ជើងឬក៏ចុះភ្នំហត់ជើងបាទបើខ្ញុំនិយាយទៅហត់ដូចគ្នាបាទព្រោះឡើងក៏យើងត្រូវប្រើកម្លាំងហើយនៅពេលដែលយើងចុះទៅក៏យើងត្រូវប្រើកម្លាំងដូចគ្នាប៉ុន្តែមួយប្រើកម្លាំងឡើងពេលដែលយើងចុះគឺយើងប្រើកម្លាំងទប់យើងទប់ចំហយើងអត់នឹងជាមួយនឹងភាពចោតរបស់ចិនដាលណាប៉ុន្តែគាត់ថាឡើងវាអាចយើងនិយាយថាហត់ជាងបន្តិចព្រោះយើងប្រើចំណាយកម្លាំងដើម្បីឡើងហ្មងចំណាយមិនថាធាក់ឡើងតែចុះគឺយើងប្រើកម្លាំងមួយដែរប៉ុន្តែយើងគ្រាន់តែទប់ចំហរបស់យើងហ្នឹងពេលដែលយើងដើរដល់ចំណុចចោតចឹងណាបងប្អូនឥឡូវនេះចុះចិត្តដល់ក្រោមហីមានអារម្មណ៍ថាឡើងយឺតប៉ុន្តែដល់ពេលចុះទៅមានអារម្មណ៍ថាលឿនបាទនេះកន្លែងច្រកចដាគេហ្វែរ៉ូតនេះខ្ញុំឲ្យកន្លែងទៅមើលខាងលើវិញបងប្អូនសបោសัตว์មួយមីកនេះសបោមែនតើនោះរោមយើងហ្មងចាំមើលទៅដល់ខាងក្រោមខ្ញុំនឹងផ្ដិតរូបភាពពីដ្រូននៃបរិវេណជុំវិញភ្នំនេះជូនពុកម៉ែបងប្អូនមើលតែម្ដងដូចខ្ញុំនិយាយពីខាងដើមបើមានឱកាសខ្ញុំនឹងមកសាកសួរលោកយាយលោកតាឬក៏ជាពុទ្ធបរិស័ទអធិរាជតែគាត់ដឹងអំពីប្រវត្តិភ្នំព្រះនេះពុទ្ធសាសនាភ្នំនេះក៏មានប្រវត្តិក៏មិនធម្មតាដែរសម្រាប់នៅខេត្តកំពង់ឆ្នាំងយើងណាបើសិនបើអ្នកណាស្គាល់អីអាចចូលខមមិនប្រាប់បានឬក៏ស្គាល់លោកយាយលោកតាណាដែលគាត់ដឹងអំពីប្រវត្តិភ្នំនេះច្បាស់ណាអាចជួយប្រាប់មកខ្ញុំនឹងធ្វើបទសម្ភាសន៍នឹងបង្ហាញតែម្ដងពីប្រវត្តិភ្នំព្រះណាឥឡូវនេះខ្ញុំមកដល់ខាងក្រៅមែនតើណាអាចថាវាហត់តែមកហត់មកការឡើងចុះភ្នំនេះហត់ណាប៉ុន្តែវាមិនជាធម្មតាទេព្រោះជាការស្រឡាញ់ការចូលចិត្តចឹងណាទីបំផុតខ្ញុំបានមកដល់ក្រៅមកបងប្អូនណានៅក្រៅមកនេះជាបរិវេណនៅខាងក្រោមស្ងាត់បងប្អូនណាស្ងាត់តែមែនតើបាទវីដេអូនេះខ្ញុំមានតែប៉ុណ្ណេះបងប្អូនណាហើយសម្រាប់បងប្អូនដែលចូលមើលវីដេអូហើយមិនទាន់បានចុច Subscribe ឬក៏សូមបងប្អូនជួយចុច Subscribe និង Like Channel ឬក៏ YouTube ជំនះមួយផងបាទអរគុណច្រើនជំរាបលា